បាទសួស្តីអ្នកនរគ្នាបាទជួបគ្នាទៀតហើយជាមួយ Suchit Learning បាទថ្ងៃនេះ Suchit Learning នឹងតអ្នកនរគ្នាតមេរៀនយើងអំពី Excel VBA បាទ Excel VBA យើងគឺនៅកន្លែង Tab Developer នេះឯងបាទអញ្ចឹងមេរៀនយើងមានបានរៀនបាន4-5មេរៀនហើយបាទគឺតកតងនឹងការបើក Tab Developer ការស្គាល់ Interface បាទអញ្ចឹងថ្ងៃនេះយើងនឹងតទៅទៀតនោះគឺរបៀប save បាទខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីរបៀប save មានន័យថា save ឯកសារ Excel យើងហ្នឹងជាគេហៅថា extension ឬក៏គេហៅថាជា file Excel VBA ទើបអាចដំណើរការកូដបានអញ្ចឹងខ្ញុំចាំយូរតោះតើដើម្បី save យ៉ាងដូចម្ដេចហើយដើម្បីបើកយកមកប្រើប្រាស់យ៉ាងដូចម្ដេចតោះយើងមើលទាំងអស់គ្នាបាទសួស្តីអ្នកនរគ្នាបាទឥឡូវនេះយើងជួបគ្នាទៀតហើយបាទអញ្ចឹងយើងតមេរៀន Excel យើងអញ្ចឹងយើងចូលទៅកាន់ Excel បាទ Excel បាទនេះគឺជា Excel របស់យើងបាទអញ្ចឹងមេរៀនយើងថ្ងៃនេះគឺចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការ save Excel VBA យើងឲ្យទៅជា extension ឬក៏ file ប្រភេទ Excel VBA ទើបអាចវាដំណើរការកូដឬក៏ macro របស់យើងបានបាទបើសិនបើយើងទាំងអស់គ្នាធ្វើការ save Excel នេះដូចជា Excel ធម្មតាដូចជា Workbook ធម្មតាអញ្ចឹងអត់ដំណើរការទេកូដឬក៏ macro ដែលយើង record វាអត់ដំណើរការទេអញ្ចឹងដើម្បីដំណើរការយើងត្រូវធ្វើការ save វាបាទ save វាជា file extension របស់ Excel VBA បាទអញ្ចឹងមុននឹងទៅមើលពុកម៉ែបងប្អូនដែលទើបតែចូល view វីដេអូខ្ញុំបាទកុំភ្លេចជួយចុច Subscribe នៅវីដេអូរបស់ខ្ញុំម្នាក់មួយដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតបាទបើសិនជាពុកម៉ែបងប្អូនចង់មើលវីដេអូមុនតាក់ទងទៅនឹងការបើក tab ឬក៏ interface មួយចំនួនពុកម៉ែបងប្អូនអាចចូលទៅក្នុង link description នៅខាងក្រោមវីដេអូឬក៏វីដេអូផ្សេងៗទៀតដូចជា Word Excel PowerPoint ជាដើមដែលខ្ញុំដាក់នៅខាងក្រោមវីដេអូនោះបាទអញ្ចឹងខាត់ពេលយូរតោះយើងទៅមើលអំពីការ save ឯកសាររបស់យើងគឺ Excel របស់យើងឲ្យទៅជា file Excel VBA ដែលពួកយើងអាចធ្វើការដំណើរការទៅលើ code និង record macro អាចដំណើរការបានអញ្ចឹងយើងទៅមើលទាំងអស់គ្នាបាទដើម្បី save អ្នកនរគ្នាត្រូវធ្វើម៉េចបាទមុនដំបូងអ្នកនរគ្នាមាន Excel បែបនេះអ្នកនរគ្នាអាចធ្វើការ record ឬក៏សរសេរ code នៅលើផ្ទាំងនេះបាទពេលពុកម៉ែបងប្អូនធ្វើអញ្ចឹងហើយពុកម៉ែបងប្អូនត្រូវធ្វើការ save បាទ save ដើម្បីជា file Excel VBA បាទខ្ញុំសូមបញ្ជាក់ពុកម៉ែបងប្អូនគឺយើងត្រូវ save ដើម្បីជា file Excel VBA ទើបអាច code ឬក៏ macro ដែលយើងបានចងហ្នឹងវាដំណើរការបាទអញ្ចឹងដើម្បីធ្វើ save ហ្នឹងយើងត្រូវធ្វើដូចម្តេចយើងទី1យើងចូលទៅកាន់ file ពុកម៉ែបងប្អូននេះ file ផ្នែកខាងលើបាទអញ្ចឹងយើងចូលកាន់ file បន្ទាប់មកអ្នកនរគ្នាចុចពាក្យថា save បាទ save as ចុចមួយណាក៏បានដែរពុកម៉ែបងប្អូនចុចចូលទៅបាទចុចចឹងបាទបន្ទាប់ពីចុចពុកម៉ែបងប្អូនចូលទៅកាន់ browse browse ហ្នឹងមានន័យថាពុកម៉ែបងប្អូនជ្រើសរើសទីតាំងនៃការដាក់ឯកសារហ្នឹងអញ្ចឹងខ្ញុំចុចលើ browse បាទបន្ទាប់ពីចុចលើ browse ពុកម៉ែបងប្អូនឃើញថាវា load ទីតាំងឲ្យយើងជ្រើសរើសបាទយើងពុកម៉ែបងប្អូនចង់ទុកនៅណាចង់ទុកនៅកន្លែងណាអាហ្នឹងណាអាហ្នឹងអាស្រ័យលើពុកម៉ែបងប្អូនចង់ទុកនៅលើ drive ណានៅលើ picture នៅលើ document នៅលើ desktop អីចឹងទៅឯកសារមិញហ្នឹងពុកម៉ែបងប្អូនបាទដើម្បីទុកវានៅកន្លែងណាយើងដឹងកន្លែងបាទឥឡូវខ្ញុំទុកនៅលើ drive D បាទខ្ញុំចុចលើ drive D មកបាទពេលចុចលើ drive D អ្នកនរគ្នាឃើញ folder ច្រើនទៀតឃើញអត់អញ្ចឹងពុកម៉ែបងប្អូន save ទុកនៅណាឥឡូវខ្ញុំទុកនៅ file ហ្នឹងខ្ញុំទុកនៅ file មួយគេហ្នឹងបាទឬក៏ខ្ញុំបង្កើត file មួយនៅនឹងទៀតក៏បានដែរបង្កើតនេះពុកម៉ែបងប្អូនឥឡូវខ្ញុំទាញអានេះឲ្យធំបន្តិចបាទខ្ញុំទាញធំបន្តិចហើយខ្ញុំចុច mouse ស្ដាំហើយតខ្ញុំយកពាក្យថា new តខ្ញុំយក new folder បាទបន្ទាប់មកខ្ញុំសរសេរឈ្មោះថារៀន Excel ឥឡូវខ្ញុំបង្កើតអ្នកនរគ្នាខ្ញុំបង្កើត folder មួយបាទខ្ញុំដាក់ថារៀនបាទរៀន Excel បាទរៀន Excel បាទខ្ញុំដាក់បែបហ្នឹងគឺខ្ញុំដាក់ឈ្មោះថារៀន Excel VBA បាទបន្ទាប់ពីចុចចឹងហើយយើងបាន folder ហ្នឹងហើយយើងចុចចូលក្នុង folder ហ្នឹងទៅបាទបន្ទាប់ពីចូលក្នុង folder ហ្នឹងហើយនេះឯកសារ Excel យើងមិញហ្នឹងដែលចង់ save ជា file Excel VBA ទី1កន្លែងនេះគឺ file name យើងដាក់ឈ្មោះមកបងប្អូនចង់ដាក់ឈ្មោះអីក៏ដាក់ទៅបាទដាក់ឈ្មោះឯកសារយើងណាឯកសារយើងនឹងធ្វើអំពីអីបងប្អូនដាក់ឈ្មោះហ្នឹងមកណាអញ្ចឹងខ្ញុំអានេះគ្រាន់តែជាឧទាហរណ៍ទេបើពុកម៉ែបងប្អូនធ្វើពី project អីដាក់ឈ្មោះហ្នឹងមកឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំដាក់ថា basic Excel អញ្ចឹងទៅពុកម៉ែបងប្អូន basic Excel VBA ខ្ញុំឧទាហរណ៍បងប្អូនមួយបាទ
អញ្ចឹងខ្ញុំដាក់ឈ្មោះហើយនៅក្នុង folder រៀន Excel VBA នេះខ្ញុំដាក់ឈ្មោះបន្ទាប់មកអ្នកនរគ្នាអ្វីដែលសំខាន់គឺអ្នកនរគ្នាកន្លែង save archive អញ្ចឹងកន្លែងហ្នឹងគឺកន្លែងសំខាន់ហើយគឺក្នុងការ save Excel យើងឲ្យទៅជា file Excel VBA ដែលអាចដំណើរការកូដបានបើសិនជាពុកម៉ែបងប្អូនយក Excel workbook នេះហើយពុកម៉ែបងប្អូនចុច save នោះការ run កូដនៅក្នុង Excel ពុកម៉ែបងប្អូនអត់ដំណើរការទេពុកម៉ែបងប្អូនធ្វើហើយអញ្ចឹងណាអញ្ចឹងកន្លែង save archive ពុកម៉ែបងប្អូនត្រូវដូរដាក់ extension ផ្សេងអញ្ចឹងណាពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនចុចកន្លែងលើហ្នឹងមកបាទចុចមកវា load ច្រើនបែបនេះទៅទៀតបាទអញ្ចឹងពុកម៉ែបងប្អូនត្រូវជ្រើសរើសមួយណាបាទបើច្រើនអញ្ចឹងអញ្ចឹងពុកម៉ែបងប្អូនមកមើលនេះមាន2ពុកម៉ែបងប្អូនត្រូវជ្រើសរើសបាទទី1គេហៅថា Excel Macro Enable Workbook និងមួយទៀត Excel Binary Workbook អញ្ចឹងពីរហ្នឹងពុកម៉ែបងប្អូន save មួយណាក៏បានដែរវាដំណើរការនៅ Excel VBA យើងដូចគ្នាបាទអញ្ចឹងជាទូទៅខ្ញុំប្រើលើ Excel Macro Enable Workbook បាទខ្ញុំប្រើតែមួយហ្នឹងពុកម៉ែបងប្អូនប្រើមួយណាក៏បានដែរពីរហ្នឹងអញ្ចឹងចាប់ម្ដងទៀតត្រូវចាំពុកម៉ែបងប្អូនគឺពេលពុកម៉ែបងប្អូនរៀន Excel VBA ពុកម៉ែបងប្អូនធ្វើការ run macro run អីសេកូដស្អីពុកម៉ែបងប្អូន save ត្រូវតែយក extension ពីរនេះបាទមួយណាក៏បានដើម្បីឲ្យកូដរបស់យើងដំណើរការអញ្ចឹងខ្ញុំយក Excel Macro Enable Workbook បាទបើសិនជាទូចពុកម៉ែបងប្អូនប្រឹងមើលតិចទៅបាទខ្ញុំអាច stop ហើយ zoom មើលបានពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំយកអាមួយលើ Excel Macro Enable Workbook បាទខ្ញុំចុចលើហ្នឹងមកបាទបន្ទាប់ចុចហើយថាយើងគឺ load ទៅនឹងហើយបន្ទាប់មកអ្នកគ្នាចុចចុងក្រោយនេះគឺចុចពាក្យថា OK បាទចុច OK បាទចុច OK មកបាទបន្ទាប់ពីចុច OK ហើយយើងឃើញថា Excel យើងមានឈ្មោះហើយគឺ Basic Excel VBA ដែលខ្ញុំបានដាក់ឈ្មោះមុនហ្នឹងហើយ extension វាគឺ Excel VBA ហ្នឹងហើយអាច run code run អីដំណើរការបានឥឡូវខ្ញុំ save រួចហើយខ្ញុំបិទចោលបាទខ្ញុំបិទចោលហើយយើងនឹងទៅមើលតើវានៅកន្លែងណាអញ្ចឹងពេល save មិញពុកម៉ែបងប្អូនត្រូវចាំ location គឺនៅកន្លែងណាអញ្ចឹងណាពុកម៉ែបងប្អូនការ save ឯកសារគឺត្រូវចាំអញ្ចឹងខ្ញុំបិទចោលបាទខ្ញុំ refresh មួយបាទឡើងយើងទៅមើលឯកសារយើងនៅក្នុង file explorer យើងបាទខ្ញុំចូលទៅក្នុង explorer បន្ទាប់មកឯកសារយើងគឺខ្ញុំទុកមិញនៅក្នុង drive D ខ្ញុំចូលក្នុង drive D បន្ទាប់មកខ្ញុំបង្កើត folder មួយនៅកន្លែងហ្នឹងដែលខ្ញុំដាក់ឈ្មោះថារៀន Excel VBA នេះពុកម៉ែបងប្អូននេះអញ្ចឹងខ្ញុំចុចចូលក្នុងហ្នឹងមកបាទគឺមាន Excel មួយនៅក្នុងហ្នឹងពុកម៉ែបងប្អូនគឺ Excel ដែលយើង save មិញហ្នឹងគឺវាមានextension ហ្នឹងគឺជា Excel VBA ដែលវាអាចដំណើរការកូដបានអញ្ចឹងវាខុសគ្នាមិនពុកម៉ែបងប្អូនខ្ញុំ copy អានេះមួយយកទៅដាក់បាទខ្ញុំខាត់អានេះមួយយកដាក់ក្នុងនឹងដែរដើម្បីឲ្យវាឃើញភាពខុសគ្នាពុកម៉ែបងប្អូនបាទឥឡូវខ្ញុំដាក់ឲ្យវាធំបាទពុកម៉ែបងប្អូនឃើញអត់ឃើញខុសគ្នាអត់ Excel VBA កាលណាយើង save ជា extension Excel VBA វានឹងចេញលក្ខណៈបែបនេះតែបើយើង save ជា workbook ធម្មតាវាចេញលក្ខណៈបែបនេះចេញលក្ខណៈបែបនេះគឺកូដយើងអត់ដំណើរការទេតែបើចេញបែបនេះគឺកូដយើងដំណើរការមានន័យថាយើង save វាត្រូវ extension មានថាកូដយើងក៏អាចដំណើរការបានធម្មតាបាទអញ្ចឹងដើម្បីបើក Excel យើងនឹងយកមកប្រើវិញនេះ Excel Basic VBA ដែលយើងបាន save មុនហ្នឹងតែយើងធ្វើដូចនេះបាទទី1ពុកម៉ែបងប្អូនអាចចុចបើកលើហ្នឹងក៏បានដែរហើយទី2នោះពុកម៉ែបងប្អូនអាចបើកតាមនេះបាទខ្ញុំបិទចេញសិនបាទពុកម៉ែបងប្អូនចង់បើកវាអា save មិញហ្នឹងបាទពុកម៉ែបងប្អូនបើក Excel យើងមកបាទដើម្បីយកវាមកប្រើប្រាស់បន្តនៅកិច្ចការយើងអញ្ចឹងបងប្អូនបាទបន្ទាប់ពីចូលមកអញ្ចឹងពុកម៉ែបងប្អូនឃើញថានេះវាមាន load អាថ្មីយើងទៅធ្វើក្រោយគេហ្នឹងវាជាប់នៅហ្នឹងបាទជាប់នៅតហ្នឹងពុកម៉ែបងប្អូនយកកន្លែងហ្នឹងក៏បានតនេះកន្លែងហ្នឹងពុកម៉ែបងប្អូនឬក៏ពុកម៉ែបងប្អូនចូលអញ្ចឹងហើយពុកម៉ែបងប្អូនយកពាក្យថា open នេះពុកម៉ែបងប្អូនឃើញពាក្យ open អត់ពុកម៉ែបងប្អូនចុចពាក្យ open បាទដល់ចុចពាក្យ open ហើយពុកម៉ែបងប្អូនអាចចូលទៅកាន់ browse ដូចយើង save អញ្ចឹងណាយើងចូលទៅកាន់ browse តោះមកយើងរកទីតាំងដែលយើងទុកតើយើងទុកនៅកន្លែងណាក៏យើង save បាទគឺខ្ញុំទុកក្នុង drive D បាទទុក drive D ហើយនៅក្នុងកន្លែងហ្នឹងខ្ញុំបង្កើត folder មួយគឺរៀន Excel VBA បាទរៀន Excel VBA បាទគឺរៀន Excel VBA ខ្ញុំចូលទៅកាន់ folder ដែលខ្ញុំ save ដាក់ឈ្មោះហ្នឹងមកបាទបន្ទាប់មកយើងឃើញ2ប៉ុន្តែមួយនេះខ្ញុំកើតទីហោមុនហ្នឹងទេខ្ញុំ copy មកដាក់អ្វីដែលយើងត្រូវចូលគឺនេះដែលយើង save មុនហ្នឹងគឺ basic Excel VBA ពុកម៉ែបងប្អូនចុចលើហ្នឹងមកតមកពុកម៉ែបងប្អូនចុច open ដល់មក Excel ដែលយើងបានធ្វើកិច្ចការឬក៏អីផ្សេងហ្នឹងគឺវាបើកមកហើយដែលយើងបាន save មុនហ្នឹងបាទនេះហើយគឺជារបៀបក្នុងការ save ឯកសារ Excel VBA យើងឲ្យដំណើរការកូដហើយនឹងរបៀបបើក
ឯកសាររបស់យើងនឹងយកមកប្រើប្រាស់វិញបាទអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្ណឹងដើម្បីបង្ហាញពុកម៉ែបងប្អូនអរគ្នាខ្ញុំសង្ឃឹមថាវីដេអូនេះមានប្រយោជន៍ពុកម៉ែបងប្អូនអរគ្នាបាទអញ្ចឹងខ្ញុំសង្ឃឹមថាជួបពុកម៉ែបងប្អូននៅវីដេអូក្រោយបាទសូមអរគុណសូមជម្រាបលាបាទជួបគ្នាជាមួយសុជាតិ Learning នៅវីដេអូបន្ទាប់បាយបាយ